សាទុងសាទុងព្រះគុណម្ចាស់ទេសនាយ៉ាងច្បាស់លះសត្វក្តីបរជាយរាយរាពីរួក្រៃយើខ្ញុំប្រស្រីសមណសាហេតុតែព្រះគុណចេញឆ្លងឆ្លីហនាចអីយចេងកែថៃអវេកញេយ៉ាងច្បាស់អងសងសៃបញ្ញាកាសំដាច់ព្រះភក្ត្រវិទេសនាធម្មីត្រង់ប្រទានព្រះធនអំសាច់ទៅនឹងពីរត់មកសាលីអ៊ីនស្ទើគ្មានសល់ខនហុងពីរួមបែនយ៉ាងណាគឺព្រះករណាប្រសាវៈងងអែណាគឺព្រះករណាទាំងថ្មីថ្មីបញ្ចំអេវង សង្ខេប ផ្លៃយេតោះអង្គចិត្តនឹងស្ដាប់ធម៌នឹងខត់អង្វរ
រួចចាក់ផុតទុកទាំងពួងគ្រប់គ្រប់គ្នាសុខសន្តិការជ្រះថ្លាអនុមោទនីโยคะลิตาโตสาสังโฆ